ពងកនឹងរៀងធ្វើຕົកឥឡូវពង្រីកនៃសេចក្តីដែលព្រះអង្គសំដែងថារបស់ដែលសុំមិនបានមានបួនទី1ញាតិញោមទី1សុំថាឲ្យខ្ញុំនឹងមានទ្រព្យច្រើនសុំបានណាញោមសុំណាសុំបានបើអត់រោអត់បានទេណាបើអត់រោអត់បានទេហ្នឹងហើយរោហើយអត់បានទៀតពេលខ្លះ ពីព្រោះអីពីព្រោះអ្នកដែលរស់ចេះតែបានមកពីមានបុណ្យញាតិញោមក្នុងមង្គលសូត្រហ្នឹងព្រះអង្គសម្ដែងថាពុបពេចកតៈពញ្ញតាភេតជាអ្នកមានបុណ្យបានធ្វើទុកហើយពីពេលមុនពុបពេចកតៈពញ្ញតាអញ្ចឹងបានខ្មែរយើងប្រើពាក្យថាចេះពីរៀនមានពីរោចុះអ្នកដែលរស់ហើយមិនបានអ្នកដែលរៀនហើយមិនចេះមកពីអីវិញអានោះមកពីខ្វះបុណ្យទៀតហ្នឹងណា ຈັ່ງແມ່ນມີລຸຍມີອີ່ຕ່າງອັນເດຄືຂວາບົນຂວາອີ່ຕ່າງອັນຫັ້ນຫາຍແຕ່ຮຽນກໍມັນແຈ້ໂລກໍມັນບານຈັ່ງຄືຖືດັ່ງຖ້າຕອບສໍາບັດນັ້ນຕອບແຕ່ມີບົນໃຫ້ຊີຍຽມອຸທານະສໍາປະຕິອີ່ຕິດປັງປາຍຊີຍຽມໂລຕືບານມີກະນານີ້ສົມມັນບານທີ 1ລະບົດທີ 2 ໄດ້ສົມມັນບານນັ້ນຄືສົມກັດຕະຍຸດ ឋានៈបុណ្យស័កមានតែមានសុំពីណាបានទេថាអត់បានទេណាតើតែមានការប្រឹងប្រែងព្យាយាមមានចំណេះដឹងហើយមានបទពិសោធន៍អីចឹងផងតែផ្សំនឹងបុណ្យទៀតអានឹងបានឋានៈបុណ្យស័កកិត្តិយសគេឈ្មោះនឹងគណៈហើយដល់ទៅទី 3 ញាតិញោមទី 3 ដែលរបស់ដែលសុំមិនបានទី 3 ហ្នឹងគឺថាសុំឲ្យខ្ញុំហ្នឹងអាយុវែងណែដល់ហើយណែញាតិញោមសុំឲ្យខ្ញុំហ្នឹងអាយុវែងណែអាយុវែងវាស្មើនឹងថាសុំឲ្យខ្ញុំរស់បានយូរហ្នឹងហើយតើមានសុំពីណាបានទេញាតិញោមអត់បានទេហើយដែលសុំទី 4 ហ្នឹងសុំថាពេលដែលខ្ញុំស្លាប់ទៅហ្នឹងសុំឲ្យខ្ញុំបានឡើងទៅកាន់ស្ថានសួគ៌សុគតិភពហ្នឹងក៏សុំមិនបានកណានេះរបស់ដែលសុំមិនបានមាន 4 ហ្នឹង កិច្ចឆັ້ນមច្ចានជីវិតតាំងគឺថាការដែលរស់នៅក្នុងជីវិតដែលបានអាយុយឺនយូរហ្នឹងគឺកម្រកម្រណាស់អញ្ចឹងឲ្យសូមឲ្យញាតិញោមបានញ៉ាំងនៅអត្ថភាពដែលយើងរស់បានសំគូហើយហ្នឹងគឺថាសូមឲ្យញ៉ាំងប្រយោជន៍ឲ្យសម្រេចនៅក្នុងការរស់ហ្នឹងហើយចាស់បុណ្យបែរជាបានមើលហើយ